มัยไอ้แผ่ញោមបានទៅប្រាប់ញោមមើលថាមានរឿងអីកើតឡើងនៅបណ្ដឹងសាទុកក្នុងសាវនាការខ្មែរក្រហមដំណាក់កាលទី2ស្នងមើង 002/01 បានតាតែតែមិនមិនមិនដល់ទាំងហានធំអញ្ចឹងតែវាយើងស្មុកស្មាញតិចប៉ុន្តែរឿងនៅសមាលីប្រាប់ញោមម្ដងសិតតែស្មុកស្មាញទាំងអស់ហ្នឹងតែសមាលីប្រាប់ញោមបានក្បោះបាយល្អតាអូខេអញ្ចឹងចាំញោមប្រាប់លទ្ធផលមុនអញ្ចឹងអានឹងថ្មីហ៎ប្រាប់ញោមមកចាំនេះមេនៅចាំមេដឹកនាំខ្មែរក្រហមឃីវសំផននៅនឹងនួនជាដែរត្រូវអត់ពួកគាត់ទាំងពីរនេះត្រូវបានដកទានទោសជាប់ពន្ធនាគារអស់មួយជីវិតពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិដែលជាប់ពាក់ព័ន្ធនឹងដែលជាបទឧក្រិដ្ឋជាប់ពាក់ព័ន្ធនឹងការបង្ខំប្រជាជនចេញពីទីក្រុងហើយនឹងការសម្លាប់ទាហានលន់នល់និងការសម្លាប់អ្នករដ្ឋការនៅទួលពោជ្រៃខេត្តពោធិ៍សាត់ត្រូវហើយនៅអង្គជំនុំជម្រះតុលាការកំពូលដែលមានចៅក្រមថ្មី7រូបនៅក្នុងបណ្ដឹងសាទុកនេះនេះអង្គជំនុំជម្រះតុលាការកំពូលបានសម្ដេចតម្កល់ការផ្ដល់ទានទោសជាប់ពន្ធនាគារអស់មួយជីវិតតែបដិសេធចោលប្រតិភពមួយចំនួនដែលបានប្រកាសដោយអង្គចៅក្រមនៃសាលាដំបងមែនក៏អីហើយមានអីជាឧទាហរណ៍ទៅគឺព្រឹត្តិការសម្រាប់នៅទួពោជ្រៃมันអាចទម្លាក់ការទទួលខុសត្រូវទៅលើជនជាប់ចោលទេស្ដាប់មើលទៅដូចតាមផ្លូវច្បាប់ផ្លូវច្បាប់មិនដឹងទេដោយសារតែអញ្ចឹងមានន័យថាអត់មានកំហុសត្រូវអត់អង្គជំនុំជំនះតុលាការកំពូលបានច្រានចោលការដាក់ប្រតិភពចំពោះការសម្រាប់រង្គាលនៅក្នុងអំឡុងពេលដែលបណ្ដឹងប្រជាជនចេញពីទីក្រុងអីគេសម្រាប់រង្គាលគឺជាការសម្រាប់ទ្រង់ទ្រាយធំដោយចេតនាខ្ញុំដឹងថាអ្នកទីក្រុងរាប់ពាន់រាប់ម៉ឺនអ្នកបានស្លាប់ដោយសារមូលហេតុជាច្រើនប៉ុន្តែចៅក្រមបានលើកឡើងថាពួកគេអាចបានសម្រាប់រង្គាលទេថាអីពួកគាត់ទាំងពីរអ្នកនៅតែមានតោះហើយនៅមានតោះពីបាត់អីគឺបទឧក្រិដ្ឋកម្មដែលពួកគេបានប្រព្រឹត្តនៅក្នុងអំឡុងពេលជំនឿប្រជាជនដូចជាការធ្វើទុកបុកម្នេញនិងអំពើឃាតកម្មជាដើមដែលវាគ្រប់គ្រាន់ដើម្បីអង្គជំនុំជម្រះតុលាការកំពូលធ្វើការសម្រេចទោសពួកគាត់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតប៉ិតប្រកាសអីហើយនឹងអីគេហើយខៀវសំផនហើយនឹងនួនជាក៏ត្រូវប្រឈមមុខទៅនឹងការជំនុំជម្រះក្តីផ្សេងមួយទៀតដែរដែលជាការជំនុំជម្រះក្តីក្នុងចំណោមការជំនុំជម្រះក្តីដែលត្រូវបានបំបែកដែលសមាលីធ្លាប់ប្រាប់ខ្ញុំនឹងមែនដែលគេហៅថាសំណុំរឿង 002/02 ត្រូវហើយត្រូវចាំដល់ពេលក្រោយទៀតមែនត្រូវហើយចាំពេលក្រោយហើយយើងនឹងនិយាយពីបទឧក្រិដ្ឋធ្ងន់ធ្ងន់ជាងដែលយើងកំពុងតែនិយាយនឹងទៀតកំពុងតែចង់ដឹងប្រហែលឥឡូវអត់ទេចាំលើក្រោយមើលមិញសិន